ខែកំពតកំពូលដួងច័ន្ទនេះដែរគឺថ្ងៃទី14ខែមេសាឆ្នាំ2018ដែលត្រូវនៅថ្ងៃទី1នៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរបាទកំពុងតែធ្វើដំណើរតាមផ្លូវនៅក្នុងឡាងភ្នំវាមានសភាពងឹតតិចការទស្សនា